ខ្លងទូចតែតាំងចាឃើញទូចតែអញ្ចឹងទេមួយខ្លងនេះក្នុងករណីប្រើម្នាក់ឯងបានចន្លោះពី3ទៅ4ខែដោយសារតែបរិមាណក្នុងការប្រើប្រាស់តិចបំផុតប៉ុនគ្រាប់សណ្តែកខៀវរឹតតែខ្លឹមទៀតនោះគឺឈរជើងនៅលើទីផ្សារបានយូរចាមានចរាចរណ៍មកតាំងពីឆ្នាំ2017មកម្លេះមកដល់បច្ចុប្បន្ននេះរាប់ទៅគឺ8ឆ្នាំជាងហើយឈរជើងមកបានដោយសារអីដោយសារតែគុណភាពអតិថិជនប្រើអស់ទិញទៀតថែមទាំងជួយណែនាំបន្តដោយសារតែគុណភាពរបស់ផលិតផលជាក់ស្ដែងដូច comment របស់បងស្រីដែលគាត់បាន comment នៅក្នុងវីដេអូទាក់ទងជាមួយផលិតផលថ្នាំបាត់ធ្មេញបែបកូខារបស់យើងដែលគាត់បាន comment ថាខ្ញុំប្រើតាំងពីខៀវឥឡូវក្រហមដល់ឥឡូវលក់មកចាអរគុណច្រើនបងដែលបានគាំទ្រជាមួយផលិតផលថ្នាំបាត់ធ្មេញបែបកូខាថ្នាំបាត់ធ្មេញប្រភេទខ្លងដំបូងគេនៅកម្ពុជាចាអញ្ចឹងទាក់ទងជាមួយនឹងពណ៌ដំបូងឡើយគឺបើយើងពណ៌ខៀវអញ្ចឹងបងគាត់ប្រើតាំងពីជំនាន់ពណ៌ខៀវនេះបានថាគឺតាំងពីឆ្នាំ2017ចាអញ្ចឹងគឺច្បាស់ណាស់បើសិនជាផលិតផលដែលគ្មានគុណភាពគឺអតិថិជនមិនអាចទិញយកទៅប្រើប្រាស់ហើយថែមទាំងយកទៅលក់បន្តទេអញ្ចឹងបញ្ជាក់ថាគឺផលិតផលនេះគឺមានគុណភាពល្អពិតៗចាសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាមាត់ធ្មេញមិនថារាក់ស៊ីធ្មេញរលាកចាញ់ធ្មេញហើមតាមជើងធ្មេញឈាមតាមជើងធ្មេញស្រាវធ្មេញកំដក់កំបល់កាហ្វេតាបារីក្លិនមាត់ស្អុយចាកុំទាន់អស់សង្ឃឹមសាកមកប្រើប្រាស់ជាមួយផលិតផលថ្នាំធ្មេញបែបកូខារបស់យើងសិនពុកម៉ែបងប្អូននៅទទួលបានអារម្មណ៍ថាប្លែកតាំងពីប្រើលើកដំបូងជាមួយផលិតផលថ្នាំធ្មេញបែបកូខាអ្នកឯកទេសដោះស្រាយបញ្ហាមាត់ធ្មេញ។